់ជាប្រវត្តិលើញាត់របស់គណៈបកប្រជាតសូមអរគុណនិងសូមស្វាគមន៍ចំពោះអាយដមរបស់លោកទាំងអស់ដែលមានមុខទីនេះហើយពិសេសអរគុណចំពោះអស់លោកទាំងអស់ដែលបានអញ្ជើញមកពីខេត្តផងនិងពីអង្គភាពដតីផងមកតាំងពីខាងក្រមនីតិកម្មមកខាងអគ្គរដ្ឋបាលមកខាងផែនសន្តិសុខនិងផែនយុត្តិធម៌យើងសរុបជាង90នាក់ដែលយើងប្រមត្តការដើម្បីពិនិត្យស្នាមកាយដៃនិងធ្វើកសលវិจัยទៅយោងទៅតាមសក្តីសម្រេចរបស់ក្រសួងមហាផ្ទៃយើងខ្ញុំសូមជម្រាបជូនថាសូមលើកទឹកចិត្តជូនដល់ក្រមមន្ត្រីយើងទាំងអស់ដែលប្រឹងប្រែងធ្វើនេះសូមឲ្យអនុវត្តឲ្យបានម៉ត់ចត់ទៅតាមទួលនីតិភារកិច្ចរបស់យើងគណៈកម្មការរបស់យើងនេះគឺយើងនឹងយកផ្នែកឯកទេសផ្នែកច្បាប់ផ្នែកជំនាញយកមកធ្វើជាក់ស្ដែងតែម្ដងបាទឥឡូវនេះយើងបានដំណើរការរៀបចំជាក្រុមដែលបានរៀបចំនៅទីនេះនៅកណ្ដាលយុទ្ធធននេះគឺទី1យើងបង្កើតក្រុមទាំង21ក្រុមនេះគឺក្រុមស្រង់បញ្ជីចេញពីក្នុងញាតទី2យើងបង្កើតក្រុមជំនាញដើម្បីធ្វើកសលវិจัยលើស្នាមកាយដៃការបង្កើតក្រុមស្នាមកសលវិจัยលើកាយដៃនេះគឺពឹងទាំងស្រុងទៅលើផ្នែកបច្ចេកទេសវិទ្យាសាស្ត្រខាងផ្នែកព្រំមិនតាន់ហើយលើកទឹកចិត្តគឺបានចាត់តាំងបងប្អូននៅមកពីខេត្តខ្លះនៅនាយកដ្ឋានខ្លះដើម្បីមកចូលរួមជាមួយគ្នាហើយបានជា5ក្រុមហើយក្រុមនេះសិតតែក្រុមឯកទេសដែលឆ្លងកាត់វគ្គសិក្សាឯកទេសរយៈពេលវែងបានដំណើរការហើយយើងនឹងដំណើរការតាមចាក់ស្ដែងផ្អែកទៅលើម៉ាស៊ីនផ្អែកទៅលើកែវផ្អែកទៅលើបច្ចេកទេសដែលយើងត្រូវធ្វើតាមនីតិវិធីនិងបទពិសោធន៍ដែលយើងធ្លាប់ធ្វើកន្លងហើយហើយមួយផ្នែកទៀតយើងនឹងសហការជាមួយអតញ្ញាណកម្មដើម្បីធ្វើការប្រៀបធៀបអំពីចំនួនយើងស្រង់យើងក្រុមស្រង់យើងស្រង់ហើយយើងបញ្ជូនទៅខាងផ្នែកអគ្គអតញ្ញាណកម្មដើម្បីផ្នែកអគ្គអតញ្ញាណកម្មលោកផ្ដល់ឲ្យយើងវិញនៅបញ្ជីឈ្មោះព្រោះថាលើញាត់នេះមានការលម្អឲ្យយើងបន្តិចលម្អតងថាញាត់នេះយើងដាក់ត្រឹមតែក្រុមស្រុកបាទអញ្ចឹងហើយបានយើងត្រូវស្រង់មកហើយយើងផ្អែកទៅលើអតញ្ញាណកម្មជួយរកឲ្យយើងចំពោះទិន្នន័យដែលមានស្រាប់ក៏តែចំណុចដែលជួយរកឲ្យយើងនេះគឺយើងរកបានតែចំនួនណាដែលបានធ្វើអតញ្ញាបានរួចហើយទេអញ្ចឹងយើងអាចរកប្រជាពលរដ្ឋទៅនៅឃុំណាភូមិណាយើងអាចតាមរយៈខ្សែ2ខ្សែ1ទៅអតញ្ញាកម្មខ្សែ2យើងអាចពឹងពាក់ទៅអាជ្ញាធរមូលដ្ឋានថ្នាក់ក្រមជាតិដើម្បីជួយរកយើងថាឈ្មោះប្រជាពលរដ្ឋនេះនៅភូមិណាឃុំណាដើម្បីយើងបញ្ជាក់រហូតដល់យើងធ្វើការប្រៀបធៀបស្នាមកាយដៃទីបំផុតដើម្បីរៀបការជូនក្រសួងវិញថាតើស្នាមកាយដៃថាតើឈ្មោះលឺញាត់នេះវាយ៉ាងម៉េចនេះជារឿងមួយដែលយើងត្រូវដំណើរការធ្វើយោងទៅតាមសេចក្តីសម្រេចរបស់ក្រសួងមកផ្ទៃចុះអធិលេខាដោយសម្តេចក្លាហោមយើងខ្ញុំសូមអរគុណណាស់ចំពោះអៃដមអកអៃដមទាំងអស់ដែលមានឈ្មោះនៅក្នុងគណៈកម្មការយើងនឹងប្រតិបត្តិទៅតាមអ្វីដែលជាសេចក្តីសម្រេចរបស់ក្រសួងហើយយើងប្រមូលផ្ដុំបង្កើតជាក្រុមធ្វើការនៅទីនេះតែម្ដងដើម្បីប្រចាំបញ្ជានិងដំណើរការឲ្យចប់បេសកកម្មរបស់យើងបេសកកម្មរបស់យើងគឺធ្វើម៉េចយើងប្រឹងប្រែងត
តាមការប៉ាន់ស្មានទុកថារយៈពេលក្នុងរង្វង់ប្រហែល30ថ្ងៃក៏តែយើងនឹងប្រឹងប្រែងអាចយឺតឬអាចលឿនយើងនឹងប្រឹងប្រែងជាក់ស្ដែងក៏តែខ្ញុំសូមដាស់តឿនឲ្យអាយដមអស់លោកទាំងអស់ពិសេសអស់លោកទាំងអស់ដែលមានមុខនៅក្រុមទាំងស្រង់បញ្ជីឈ្មោះទាំងប្រៀបធៀបកាយដៃទាំងប្រៀបធៀបតនន័យឬក៏ស្រាវជ្រាវរោគប្រជាបរតឬក៏រងចំណុចណាដែលយើងជំនាញដែលយើងចង់បាននោះអានឹងក៏សុំឲ្យធ្វើការជាក់លាក់មកចាត់ផ្អែកទៅតាមម៉ាស៊ីនផងតនន័យផងផ្អែកទៅលើបច្ចេកទេសយើងផងផ្អែកទៅលើឧបករណ៍បច្ចេកទេសដែលយើងបានមានពិសោធន៍ធ្វើកន្លងមកផងរឿងជ្រើសមួយហើយដើម្បីដោះស្រាយបញ្ហានេះបានល្អយើងបានឯកភាពគ្នានៅក្នុងគណៈកម្មការស្រាវជ្រាវគឺយើងថាបុគ្គលដឹកនាំបញ្ជាប្រចាំថ្ងៃជួនអាយដមនីអាយដមសនីកងសខនដែលទទួលបន្ទុកដឹកនាំនៅកន្លែងនេះតែម្ដងអញ្ចឹងពាក់ព័ន្ធជាមួយការឆ្លើយជាមួយកសែតពាក់ព័ន្ធជំរាបជូនផលិតផលអាហ្នឹងដើម្បីកុំឲ្យវាច្រើនគ្នាពេកឲ្យច្រកតែមួយអញ្ចឹងចំណាស់ជួនអាយដមនីអាយដមសនីកងសខនលោកទទួលបន្ទុកទី1ក៏ប៉ុន្តែទី2សូមឲ្យបងប្អូនយើងដែលធ្វើទាំងអស់ក៏យើងត្រូវតែប្រកាន់ជាប់លក្ខការប្រកាន់ជាប់អំពីភារកិច្ចបាទយើងអត់មានភារកិច្ចណាទៅឆ្លើយទៅឆ្លងឲ្យច្រើនទេបាទនេះយើងកំពុងបំពេញភារកិច្ចក្នុងនាមរដ្ឋនេះជាបញ្ហាធំមួយដែលយើងត្រូវចាត់ចែងឲ្យមកចាត់អញ្ចឹងសូមឲ្យអាយដមអស់លោកទាំងអស់ពិសេសមន្ត្រីយើងទាំងអស់គ្រប់អង្គភាពដែលបានរួមគ្នានៅទីនេះគឺបំពេញការងារឲ្យបានខ្ជាប់ខ្ជួនរក្សាបាននូវសីលធម៌គោរពវិន័យហើយយើងអនុវត្តឲ្យបានដាច់ខាតយោងទៅតាមសេចក្តីសម្រេចរបស់ក្រសួងហើយយើងខ្ញុំនឹងរៀបការជួលសម្ដេចក្លាហុងដើម្បីសុំនៅការបំពន់សុំនៅការដោះស្រាយជាការចាំបាច់ក្នុងពេលដំណើរការរបស់យើងបាទអញ្ចឹងខ្ញុំសុំណែនាំរួមប៉ុណ្ណឹងដោយសារគណៈកម្មការយើងបានប្រជុំរួចហើយអញ្ចឹងគឺទាំងខាងនីតិកម្មទាំងខាងអគ្គរដ្ឋបាលទាំងខាងផែនសន្តិសុខនិងយុតិធម៌សិតតែមានតំណាងអង្គភាពដឹកនាំជាបង្គោលហើយយើងប្រកាសគណៈកម្មការស៊ើបអង្កេតរបស់យើងនេះគឺយើងចាប់អនុវត្តពីពេលនេះតទៅនេះគឺដំណើរការរបស់យើងអញ្ចឹងសូមឲ្យអាយដមនាយរដ្ឋមន្ត្រីកងសខនប្រចាំបញ្ជានៅទីនេះសូមឲ្យដំណើរការទៅតាមកិច្ចការរបស់ខ្លួនសូមអរគុណ។